បាត់ចេះសាហាវប្រទេសឃើញសពក្នុងវលីនៅចំណុចភូមិពីមចំណីឃុំកំពង់លួងស្រុកពញាលឺខេត្តកណ្ដាលនៅថ្ងៃទី3ខែមិថុនាឆ្នាំ2023វេលាម៉ោង09:00នាទីនៅចំណុចភូមិពីមចំណីឃុំកំពង់លួងស្រុកពញាលឺខេត្តកណ្ដាលមានករណីប្រទេសឃើញសពនៅក្នុងវលីក្រុមពីកើតហេតុការិយាល័យព្រំតនកម្រិតធុនសហការជាមួយនាយកដ្ឋាននគរបាលបច្ចេកទេសនិងវិជាសា ស្នងការដ្ឋានកោបាលខេត្តកណ្ដាលនិងអធិការដ្ឋានស្រុកពញាលឺបានចុះដល់ទីតាំងប្រទះសម្បដើម្បីពិនិត្យទីតាំងនិងឆែកកាំរាស្វត្ថិភាពនៅជុំវិញកន្លែងកើតហេតុសាក់សំមនុស្សប្រុសអាយុប្រហែលជា30ក្រាស់ជនជាតិបរទេសសង្ស័យជាជនជាតិចិនមានស្នាមរបួសបាក់ឆ្អឹងផុងលូលេកបាល់និងដាច់ម្រាមដៃអាចជាករណីទេរនកម្មក្រណាត់និងវ៉ាលីពូកខ្មៅចំនួន2 ជាសាហាវមែនទែនប្រទះឃើញសាកសពនៅក្នុងវលីក្នុងនោះមាន2ផងដែរដោយវលីទី1ដាក់សាកសពហើយវលីមួយទៀតគឺដាក់របបរបងមួយចំនួនមុននឹងសំឡាប់ប្រហែលជាធ្វើត្រុនកម្មយ៉ាងសាហាវប្រិយផ្សាយមែនទែនដល់រមៀមដៃបានដាច់បាក់ឆ្អឹងហើយនឹងផុងរលីក្បាលទៀតផងសាកសពจนរងគ្រោះអាចជាจนជាតិចិនហើយអាយុប្រហែលជា30ក្រ សមាជិកគំពងតែស្វែងរកພ້ອມຕ່າງក៏ដូចជា રો ກទៀតជាធរសម្រាប់ជនរងគ្រោះផងដែរអរគុណច្រើនប្រិមិត្តអ្នកអស្ខ្នេតេតងនពលមាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា